មីងអើយមីងមីងអូមីងនេះ ហើយបានអីហ្នឹងកូនមី ខ្ញុំយកត្រីស្រែនឹងក្តឹម7មកផ្ញើមីងហ្នឹងណា អូអរគុណណាស់មកកូនមីតែអង្គុយលេងលបងសិនចែកគ្នាលេងហើយមួយរយៈនេះឃើញតាំងកូនមីយកត្រីស្រែយកក្តឹម7ហើយនេះមានតាំងអាដាញ់កពឹសកូនត្រីទូចទូចហ្នឹងមកឲ្យមីងរាល់ថ្ងៃនេះហើយចោះណែពុកឯងហ្នឹងសុខសប្បាយទេអី អូមីងគាត់សុខសប្បាយធម្មតាឯសារពុកខ្ញុំក៏រកត្រីរកអីបានច្រើនអញ្ចឹងយកមកជូនមីងខ្លះហ្នឹងណាមីង អឺមីងមានតែកូនប្រុសតែវាគ្មានអ្នករកត្រីរកអីទេបើអានមួយថ្ងៃមួយថ្ងៃរវល់អើយរវល់តែចំការរវល់តែអីវាហ្នឹងវាមិនសូវបានចុះស្រែចុះអីទេ ចាមីងហ្នឹងហើយដោយសារតែឃើញគាត់រវល់អញ្ចឹងទៅចេះឆ្លៀតយកមកឲ្យមីងខ្លះអញ្ចឹងណាមីងចាដោយសារខេមអានគាត់ចូលចិត្តកពឹសចូលចិត្តត្រីស្រែអីអញ្ចឹងដែរមីង អូយនេះដឹងតែកូនអានទេគេចូលចិត្តកពឹសចូលចិត្តត្រីស្រែចុះអាមីងហ្នឹងមិនចូលចិត្តទេអី អូមីងនិយាយចឹងមកអានក៏ដែរណាមីង ហើយអានមាននៅណានៅក្នុងផ្ទះបាយក្រោយទៅនិយាយលេងជាមួយអានតិចទៅកូនមីង ចាចាមីងអញ្ចឹងខ្ញុំសុំទៅនិយាយលេងមួយក៏សិនណាមីងចាមីងពីណាគេនោះហ៎មីង អូគឺសាវរីគេមកពីភ្នំពេញម្ដាយគេមានដីមានអីនៅហ្នឹងហើយរៀបធ្វើប្លង់ហើយក៏ឲ្យមីងនៅចាំឲ្យហើយគ្នាមកសម្រាប់ផ្ទះមីងហ្នឹងណាក្មួយ អូអញ្ចឹងអត់អីទេមីងខ្ញុំទៅជុំអានសិន អឺទៅចា ចាមីង មីងអានឹងអីគេនឹងមីង អូគឺត្រីស្រែជាមួយកពឹសកូនត្រីហើយនឹងក្តឹប7នោះអាមីគេយកមកឲ្យមីងហ្នឹងណាហើយមួយទៀតគេដឹងតែកូនអានចូលចិត្តទៅគេយកមកឲ្យរាល់ថ្ងៃខ្លួន អូអញ្ចឹងមានន័យថាម្នាក់ស្រីមិញហ្នឹងចូលចិត្តកូនមីងហ៎ អឺអានណាវាសម្ដីអាក្រក់ប៉ុន្តែចិត្តវាល្អនោះទេអ្នកណាអ្នកភូមិនេះអ្នកណាក៏ស្រឡាញ់វាដែរខ្វះអីកំងកំងមកគោកហ្នឹងមីងនៅម្នាក់ឯងមែនណាប៉ុន្តែមីងខ្វះទេបន្តិចសាច់ជ្រូកបន្តិចក្បាលជ្រូកបន្តិចពោះជ្រូកបន្តិចត្រីគេយកមកឲ្យរាល់ថ្ងៃហ្នឹង គិតទៅកូនមីងមុខដូចគល់ឈើអញ្ចឹងមានអ្នកស្រឡាញ់ដែរនោះ អើហ្នឹងហើយវាកាត់មករម៉ែវាគល់ឈើមែនតែកូនមីងមានមុនស្នេហ៍ណាស្អីស្អីសាវរីឯងកាត់អីហ្នឹង អត់អីទេមីងឆ្លក់ទឹកមាន់ អូ មានមុនស្នេហ៍ តែមួយបាត់រកគោទៀតដែរ បងអាន ម៉េចអូនហើយអូនឯងទៅណាមកណាផង នេះខ្ញុំយកត្រីមកជូនមីងហើយឈិតជូរបាយនេះតា ណាយកត្រីមកទៀតហ៎ ចា នឹងយកមកទេអូនឯងយកមកញឹកដងហើយបងដែរបានឲ្យអូនឯងហ្នឹងបងមិនយកមកទៀតទេ ខំមានចិត្តល្អយកមកឲ្យឯងខុសទៀតបើយកអសុធានខ្ញុំអស់បាត់ឯង មិនមែនបងថាមិនចង់យកទេតែកុំឲ្យឯងវាបាក់ចឹងណា បងខ្ញុំសុំសួរបាយមួយមើល សួររឿងអីអូន រឿងថ្ងៃហ្នឹងបាយមានដែរមកឃើញខ្ញុំអត់ ថៃមិនឃើញបងឃើញឯងឈរនៅមុខបងហ្នឹងឯតា ចង់សួរថាបែងដែរមានចិត្តស្រឡាញ់ខ្ញុំអត់ ស្អីអូនចេះនិយាយអូនឯងស្រីផងហើយបងប្រុសហើយឯងនិយាយចឹងវាមិនសមទេអូន បងចាំបាច់តែប្រុសសារភាពអីស្រីក៏សារភាពបានដែរបង អូនឯងអូនប្រុសប្រុសក្នុងភូមិនេះស្អាតស្អាតមកកណោអូនឯងមិនចាប់អារម្មណ៍មកចាប់អារម្មណ៍អីបងអូនឯងមើលបងឯងខ្មៅហើយមុខសំសក់នេះ អូយបងបើចាប់អារម្មណ៍គេតញ៉ាគេបានមករបាញ់ថាអីចាប់ចិត្តតបាយហ្នឹងបានមករបាញ់ តែចេះនិយាយលេងអី មានណាបងខ្ញុំនិយាយមែនតាបែងគួរតែមើលខ្ញុំឃើញខ្លះផងបងខ្ញុំប៉ុណ្ណឹងដែរឬមួយក៏បែងមានស្រឡាញ់គេហើយ មានណាអូនបងមានស្រឡាញ់ណាគេបងមានពេលណាគិតរឿងស្នេហាបងរវល់ចងក់នឹងជួយការងារម៉ែរហូតអត់ពីបងទៅមានណាមើលថែគាត់ ចឹងហើយបើខ្ញុំឲ្យបែងគិតគូហ្នឹងណាខៃឡូមានតែគេជួយមើលមីងអញ្ចឹងណា តែមិនអីទេបងអាចមើលថែបាន ចាស់គេមកនៅផ្ទះបែងម្នាក់នោះហ៎ ងអូនឯងនិយាយពីម្នាក់ចាញ់ច្រាស់ហ្នឹងមែនទេបងមិនដែរគិតទេអូនបងស្អប់ចងងាប់ឯងបងបត់ណាទៅពេញវិញឆាប់ឆាប់នេះ អូអញ្ចឹងឯងហ៎ខ្ញុំស្មានតែត្រូវដងត្រូវផ្លែគ្នាហើយអត់អីចឹងបងខ្ញុំទៅវិញសិនណាចាំពីថ្ងៃទៀតយកត្រីឲ្យបងថ្ងៃទៀត អូនទៅចុះតែមិនយកមកទៀតទេអូនត្រីអូនឯងយកមកញឹកញាប់ហើយកុំឲ្យបោនឯង